ក្រសួងរាយការណ៍ធម្មពលប្រមានដកអាញាបាន២ក្រមហ៊ុនរ៉ែមិះមួយកន្លែងនៅក្នុងខេត្តមណ្ឌលគិរីបន្ទាប់ពីក្រមហ៊ុននេះមិនដំណើរការអរិយ្យៈពេលដកយូអាយ៉ាដាំសួយសាមរដ្ឋមន្ត្រីក្រសួងរាយការណ៍ធម្មពលបានដឹកនាំអាញាធរខេត្តមណ្ឌលគិរីចុះទៅពិនិត្យក្រមហ៊ុនដែលមានទីតាំងនៅក្នុងភូមិសាស្រ្តឃុំចុងផ្លាស់ស្រុកកែវសីមាកាលពីថ្ងៃម្សិលមិញហើយក៏បានជួបជុំជាមួយនឹងក្រមហ៊ុននិងបានសម្្រាចបន្តអាញាបានឲ្យក្រមហ៊ុនម្ដងទៀតបន្ទាយត្រូវមានលក្ខខណ្ឌ ធ្វើប្រតិបត្តិការជីវកម្មដោយចាប់ផ្ដើមពីពេលនេះតទៅ ба នៅក្នុងអំឡុងចុងឆ្នាំ2021ມັນមានការផលិតមាសទៀតតាមការគ្រោងទុកនោះនឹងត្រូវដោះអាជ្ញាប័ណ្ណមកវិញបិញឈប់នៅសកម្មភាពក្រុមហ៊ុនតែម្ដងតាមការឲ្យដឹងពីក្រុមហ៊ុនឈ្មោះថា Rong Ching ត្រូវបានក្រសួងរៃនងធម្មពលផ្ដាល់អាជ្ញាប័ណ្ណឲ្យធ្វើអាជីវកម្មរ៉ែមាសរយៈពេល10ឆ្នាំតទៅហើយប៉ុន្តែមកទល់ពេលនេះក្រុមហ៊ុននៅតែមិនមានអំណាចអាជីវកម្មរ៉ែមាសដូច្នេះបើនៅតែបន្តអាជ្ញាប័ណ្ណគឺនាំឲ្យខាតពេល ដំណាងក្រុមហ៊ុនរងឈិងបានលើកឡើងថាក្រុមហ៊ុនរបស់ខ្លួនគឺបានកសាងទីតាំងក្រុមហ៊ុននេះគឺបានសាងក្រុមហ៊ុននេះគឺពីក្រុមហ៊ុនចាស់ដែលជាម្ចាស់អាញាបានផ្ដាល់ដូច្នេះហើយទៅធ្វើឲ្យសង្វាក់ផលិតកម្មមានភាពរអាក់រអួលជានេះទៅទៀតក្រោយពីក្រុមហ៊ុនទទួលការងារបន្តពីម្ចាស់ដើមអាញាបាននៅស ਾਲ រយៈពេលខ្លីហើយត្រូវជួបប្រទេសនៅបញ្ហា COVID-19 ទៀតបណ្ដាលឲ្យក្រុមជំនាញនៅឯប្រទេសចិនមិនអាចដំណើរ มันអាចធ្វើដំណើរមកធ្វើការឲ្យក្រុមហ៊ុនបានជំនវិញការលើកឡើងរបស់ក្រុមហ៊ុនខាងលើអាយ៉ាដំសួយសាមបានដាក់ចែងដំណោះស្រាយឲ្យក្រុមហ៊ុនមានភាពងាយស្រួលនៅក្នុងការយកអ្នកបញ្ជាការទេសពីប្រទេសចិនមកបំពេញការងារនិងសម្្រាច់សពលភាពអាញាប័នដើម្បីឲ្យក្រុមហ៊ុនអាចសាឡ្បងអាជីវកម្មរបស់ខ្លួនបាន